กาอาเซียนជាអង្គលោកនាងអ្នកស្ដាប់ជាទីមេត្រីកំណែតម្រង់សេដ្ឋកិច្ចរបស់ប្រទេសវៀតណាមបានជំរុញឲ្យប្រទេសនេះមានកំណើនពាណិជ្ជកម្មនិងតេទាញលំហូរវិនិយោគទុនបរទេសយ៉ាងច្រើនសន្ធឹកសន្ធាប់នៅបរិបទនៃការបង្កើតតំបន់អាស៊ានភាពជាសមាជិករបស់ប្រទេសវៀតណាមបានជួយប្រទេសជាសមាជិកអាស៊ានជាច្រើនលើការបង្កើតកិច្ចព្រមព្រៀងលើកម្ពស់ពាណិជ្ជកម្មអន្តរជាតិប៉ុន្តែអ្នកវិភាគមួយចំនួនព្រួយបារម្ភថាការរកស៊ីនឹងពាណិជ្ជកម្មនៅប្រទេសតំបន់អាស៊ានហាក់មានភាពមិនស្មោះត្រង់នៅឡើយលោកអានស៊ីថៅមានសេចក្តីរាយការណ៍វៀតណាមបានផ្លាស់ប្តូរសេដ្ឋកិច្ចឬកំណែទម្រង់សេដ្ឋកិច្ចបែបផែនការដែលពឹងខ្លាំងលើវិស័យកសិកម្មទៅចាប់យកសេដ្ឋកិច្ចបែបសង្គមនិយមនៅក្នុងឆ្នាំ1986កំណែទម្រង់នោះរួមមានការបង្កើតផែនការសម្រាប់ការអភិវឌ្ឍទីផ្សារចម្រុះកំណែទម្រង់ច្បាប់ធនាគារនិងប្រព័ន្ធគ្រប់គ្រងពន្ធហិរញ្ញវត្ថុជាដើមម្យ៉ាងមានទៀតការគ្រប់គ្រងអតិផរណានិងថវិកាជាតិបានល្អប្រសើរជំរុញឲ្យប្រទេសវៀតណាមមានការអភិវឌ្ឍសេដ្ឋកិច្ចខ្ពស់នាពេលបច្ចុប្បន្នបន្ថែមលើនេះប្រទេសវៀតណាមក៏បានបង្កើតឲ្យមានបរិយាកាសល្អស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចសម្រាប់ទាក់ទាញវិនិយោគបរទេសប្រទេសវៀតណាមរំពឹងថាកំណើនទម្រង់ទាំងអស់នេះនឹងជំរុញឲ្យសេដ្ឋកិច្ចមានកំណើនចន្លោះពី 9-10% ក្នុងមួយឆ្នាំប៉ុន្តែចំនួនប្រជាពលរដ្ឋវៀតណាមម្នាក់ៗវិញមានកម្រិតទាបជាងគេបើធៀបនឹងប្រទេសសមាជិកអាស៊ានមួយចំនួនបច្ចុប្បន្នវៀតណាមចាត់ទុកថាជាប្រទេសក្រីក្រមួយនៅឡើយនៅក្នុងតំបន់អាស៊ានប៉ុន្តែចំនួនប្រចាំឆ្នាំរបស់ប្រជាពលរដ្ឋវៀតណាមមានកម្រិតខ្ពស់ជាងប្រទេសកម្ពុជានិងឡាវទោះជាយ៉ាងណាក៏ដោយសេដ្ឋកិច្ចវៀតណាមនឹងហក់ឡើងខ្ពស់ដោយការរំពឹងទុកដោយចូលលើមូលដ្ឋានពង្រីកពាណិជ្ជកម្មអន្តរជាតិរវាងសមាជិកអាស៊ាននិងពិភពលោករបាយការណ៍របស់អាស៊ានបានបង្ហាញថាផលិតផលសំខាន់ៗរបស់វៀតណាមរួមមានប្រេងសម្លៀកបំពាក់អង្ករកាហ្វេកៅស៊ូនិងផលិតផលកែច្នៃពីឈើជាដើមប៉ុន្តែបច្ចុប្បន្នការនាំចេញរបស់ប្រទេសវៀតណាមបានផ្លាស់ប្តូរពីការនាំចេញកសិផលទៅជាផលិតផលឧស្សាហកម្មដូចជាការនាំចេញគ្រឿងអេឡិចត្រូនិកនិងគ្រឿងម៉ាស៊ីនជាដើមដៃគូពាណិជ្ជកម្មសំខាន់របស់ប្រទេសវៀតណាមគឺប្រទេសជប៉ុនសិង្ហបុរីហុងកុងតៃវ៉ាន់សហភាពអឺរ៉ុបដែលតំណាងឲ្យ 80% នៃទំហំពាណិជ្ជកម្មសរុបរបស់វៀតណាមប៉ុន្តែមុននឹងវៀតណាមបើកចំហនិងមានកំណើនមនុស្សសេដ្ឋកិច្ចដៃគូពាណិជ្ជកម្មសំខាន់របស់ប្រទេសនេះគឺសហភាពសូវៀតដោយឡែកចំពោះទំហំពាណិជ្ជកម្មរវាងប្រទេសអាស៊ានវិញប្រទេសវៀតណាមបាននាំចេញទំនិញកើនឡើងជាលំដាប់ចាប់តាំងពីប្រទេសនេះបានចូលជាសមាជិកអាស៊ាននៅក្នុងឆ្នាំ1995ការកើនឡើងគឺស្ថិតនៅក្រោមកិច្ចព្រមព្រៀងក្នុងការបង្កើតតំបន់ពាណិជ្ជកម្មសេរីអាស៊ានកិច្ចព្រមព្រៀងនេះបានតម្រូវឲ្យវៀតណាមលើកលែងពន្ធចំពោះពាណិជ្ជកម្មទំនិញរបស់ប្រទេសសមាជិកអាស៊ានទាំងអស់នៅត្រង់អត្រាព្រមព្រៀង 5% និងបន្ថយរហូតដល់ 0% នៅពេលដែលវៀតណាមនិងប្រទេសសមាជិកអាស៊ាននានាបង្កើតតំបន់អាស៊ាននៅក្នុងឆ្នាំ2015ក្រៅពីនេះការចូលជាសមាជិកអាស៊ានប្រទេសវៀតណាមក៏ត្រូវផ្ដល់ព័ត៌មានឲ្យបានច្បាស់លាស់អំពីការវិនិយោគនិងពាណិជ្ជកម្មជាស្ដីពាណិជ្ជកម្មទំនិញរបស់វៀតណាមនិងសមាជិកអាស៊ាន9ផ្សេងទៀតមានបរិមាណទំនិញ 92% ជាប់អត្រាពន្ធក្រោម 5% ក្នុងបរិបទដែលមានការអភិវឌ្ឍខ្លាំងការធ្វើសមាហរណកម្មតំបន់និងពិភពលោកភាពជាសមាជិករបស់វៀតណាមបានជួយជំរុញឲ្យអាស៊ានមានការអភិវឌ្ឍខ្លាំងលើផ្នែកសេដ្ឋកិច្ចនិងធ្វើឲ្យអាស៊ានអាចចូលរួមនៅក្នុងសេដ្ឋកិច្ចពិភពលោកការប្រកួតប្រជែងអន្តរជាតិបានលើកទឹកចិត្តឲ្យមានការប្រើប្រាស់ធនធានប្រកបដោយប្រសិទ្ធភាពចំណែកសេដ្ឋកិច្ចវៀតណាមវិញមានមូលដ្ឋានរឹងមាំដើម្បីទាញយកធនធានពីប្រទេសសមាជិកអាស៊ានផ្សេងទៀតជាពិសេសនាំចូលវត្ថុធាតុដើមពីកម្ពុជានិងឡាវដើម្បីផលិតនិងនាំចេញលើកកម្ពស់ចំណូលរបស់ប្រជាពលរដ្ឋនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋអាស៊ានចាប់តាំងពីវៀតណាមបានក្លាយជាសមាជិកអាស៊ានរយៈពេល20ឆ្នាំមកនេះប្រទេសវៀតណាមបានជួយគាំទ្រដល់ប្រទេសសមាជិកអាស៊ានដទៃទៀតលើការបង្កើតកិច្ចសហប្រតិបត្តិការផ្នែកសេដ្ឋកិច្ចដូចជាផ្នែកកម្មសិទ្ធិបញ្ញាសេវាកម្មសហប្រតិបត្តិការឧស្សាហកម្មនិងការវិនិយោគដែលបានទាក់ទាញអ្នកវិនិយោគទុនបរទេសយ៉ាងច្រើនសន្ធឹកសន្ធាប់ចុងក្រោយបង្អស់ការចូលជាសមាជិករបស់វៀតណាមបានជំរុញឲ្យអាស៊ានអាចពន្យារក្នុងការបង្កើតតំបន់អាស៊ានតាមរយៈការអនុម័តកិច្ចព្រមព្រៀងនិងការអនុវត្តក្រមសីលធម៌ឬការធ្វើពាណិជ្ជកម្មអន្តរជាតិភាពជាសមាជិកអាស៊ានរបស់ប្រទេសវៀតណាមនេះបានក្លាយជាឱកាសនឹងការគម្រាមកំហែងក្នុងការពង្រឹងសហប្រតិបត្តិការសេដ្ឋកិច្ចនៅក្នុងតំបន់និងបើកចំហសេដ្ឋកិច្ចទៅកាន់ទីផ្សារពិភពលោកការស្រាវជ្រាវមួយចំនួនរកឃើញថាការកើនឡើងទំហំពាណិជ្ជកម្មរវាងអាស៊ាននិងវៀតណាមហាក់មានភាពមិនស្មោះត្រង់ដោយជាការធ្វើពាណិជ្ជកម្មដោយលក់បង្ខូចថ្លៃទំនិញគ្មានគុណភាពឬមិនស្របទៅតាមកិច្ចសន្យារួមទាំងការលក់ទំនិញនៅលើទីផ្សារអន្តរជាតិដោយផ្ទុយពីប្រភពដើមនៃទំនិញខ្ញុំអានស៊ីថាវិទ្យុអាស៊ីសេរីភ្នំពេញចៅលោកនាងអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីនៅក្នុងនីតិអាស៊ានសប្តាហ៍ក្រោយនឹងលើកយកអំពីទូនីតិសេដ្ឋកិច្ចនៃប្រទេសថៃ
ได้จีประเทศทับนักอาซีนดับบงบางช่วยประเทศจีสมาชิกเอาไว้คลาในโครงการบังการดับบอนเซรัยปนิจกรรมอาเซียนในช่วงปีปอดับรัง